ចលចផោងមកវិញនេះគ្នាមកដែរជាមួយនឹងត្រាមួយនេះអាចវាយបាន 4 បាទ ពេតគេ4 អីទេបាទតតទី1គេទៀតហើយមើលទៅដេប៉ានេះយើងបាទ អេ អេ មួយ 2 level 3គេខ្វះតតយកហើយបាទតតទី1ជារបស់បាទ Team Spirit គេ copy បាទតែវគ្គនេះយើងអត់ fail ច្រើនណាណាបាទ2នាទី ថថលក្រោមទៀតបាទគាត់ទៅ300ទុននៅពេលដែលវាយើងមាន Yu Zhong គឺយើង control objective បានតាមរយៈការបើកនៀក lock អីចឹងណាប៉ុន្តែមិញយើងថថល level 4អត់ទាន់យើងឲ្យថថទី1អាថថទី2ហ្នឹង goal lane ឥឡូវ switch lane រកពេលណា switch lane បានអត់ switch lane បានហើយលើអត់បាន clear មាននេះបាទចឹងថថមួយនេះគិតបំមកគេនឹងអត់ចោះមកទេហើយគេក៏ឲ្យ Yu Zhong មកដែរគេចាំដាំ Yu Zhong ហើយមិនមែនជា flying cloud ទេបើ flying cloud គេអាច recall ទៅទៀតជីបបកមកវិញទៀតណា បាទអត់អីទេបាទខ្ញុំគិតថាវ៉ាឌូគាត់គាត់អ្នកលេងឡាពូដែរគាត់នឹងយល់ហើយបាទជាមួយនឹងការ rotation អូប៉ាគ្នាចយតាំងលើប៉ាតាំងលើអូ សេងសេងបុកវាយដាក់ ultimate ចយ retribution បុកវាយយកតែមួយមួយការដាក់ ultimate បុកមកវិញដូចគ្នាប៉ុន្តែពី Sunset Lover fail បាត់ហើយដល់ ultimate flicker ដកថយតែណាវិញជាមួយនឹង Vado kill បានជាមួយនឹង Sunset Lover មកវិញផងដែរ ណៃ តម្រងដេញវាយយកតែម្ដងភ្លាមភ្លាមអាយ៉ាបាទវគ្គ2នេះមើលមិនរំលងបានទេទៅលើសមាជិករបស់ CU ខៀនេះបានខៀនេះបាន បាទវាយជាមួយនឹងគេប៊ូម៉ាតតទៀតអត់មាន flicker ទេឆាច់ទូសៀល វាយបាក់វាយ បងបាទល្អយកតែមែនតើជាមួយនឹងក្រុមកម្ពុជារបស់យើងផងដែរបាទជាមួយ Savo Sunset Lover ក៏ដល់ចយ Detective នៅចិត្តនោះដូចគ្នាតែគេសម្រេចចិត្តដកថយវិញផងដែរ Yes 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 ណៃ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  បាទសុំហែបមួយមើលបាទសុំអារូបភាពហែបមួយមកលោក បាទ បាទ បាទនេះនឹងនឹងពេញតាន់ថថលអត់បញ្ហាព្រោះបើកមិញថថល put down 70បាទពេញតាន់ពេញតាន់អត់អី85មួយចិត្តខុស5ដល់អត់អីពេញតាន់ពេញតាន់ពេញតាន់ delay មកថថលមកបានហើយបាទឲ្យថថល reset ម្ដងមកបានហើយចឹងយើងមើលទៅកាន់ item gold lane ទៅ gold lane ក៏គ្នា3លុយនោះទេយើងក៏ឈ្នះលុយ2 lane មកវិញ សេងសេង ដូចគ្នាដែរ សេងសេងគេនៅខាងក្រោមសេង Savo នៅខាងក្រោមប្រយ័ត្នប្រយែងសេងប្រយ័ត្នគេ pick off ណាប្រយ័ត្នគេ pick off ដូចគ្នាសេងមួយមួយសិនមកបាទភ្លាមភ្លាមជាមួយនឹងការភោគទៅលើសេងពី Granger របស់ Hiko Hiko ចេញ Sky ណាប្រយ័ត្នប្រយែងបាទប្រយ័ត្នប្រយែងតិចមកក្រុមកម្ពុជារបស់យើង Sunset Lover ក៏មានការ copy ultimate របស់ Box CCC ផងដែរបាទវគ្គនេះគឺក្រុមកម្ពុជាយើង all in ហើយមានប្រមាណគឺចេញមកប៉ុណ្ណឹងយកតែម្ដងខាងក្រោមអាយ៉ា Fire Flick ឯងជាមួយនឹង Savo បាទល្អមែនតើជាមួយនឹងការបោកបញ្ឆោតពីស៊ីងដូចគ្នាផងដែរថថមនេះហាក់ដូចជាមានតែមយ៉ាងណាមិញសមាជិករបស់ Team Spirit ក៏មានការបើកថថគិតមកបាទបិទល្វែពុកពុកប៉ាំងម៉ាំងប្រើវាយមួយ one shot យកតែមក one shot សំម្ដាយតែ Detective ជាមួយនឹងថថមនេះបានលើសមាជិករបស់ Team Spirit តែម្ដង Hiko Free ដើម្បីដេញបាញ់98 10 stack 20 stack បាទហើយអញអាម៉េចអាម៉េចបាទ គឺគិតបបាននឹងអត់ចោះមកឯងគាត់ធ្វើឲ្យយូសងអត់បានមកហើយមិញមើលម៉ែគឺឃើញហើយ បាទ ឡាពូបើកអាទី10យូសងអត់ឲ្យយូសងដើរកាត់អាផ្លូវស្ទឹងនឹងយកហ្មងចុងក្រោយបើកនៀកធ្វើមុខក្រាស់កំមកដល់មនុស្សងាប់អស់បាត់ហើយបាទទោះបីជាមកដល់ហ្នឹងក៏នៀកហ្នឹងវាអស់អប្រសិទ្ធភាពវាទៅជំនឿធម្មតាវិញបាត់ហើយអត់បានកោកៅអីយកស្តេកលុកចង់រត់ដេញណាណាទេ សំខាន់អាថថហ្នឹងមិនបានទៅបាន Hiko ណាវិញ បាទ What the heck ហ្មង តែពេលហ្នឹង detective នៅឆ្ងាយហ្នឹងគាត់ទៅ free មិនកាត់ អឺឈ្មោះចូលមកដែរបងតែអេអឺត្រាស់នេះយើងខ្ញុំគិតថានៅលេងបានបាទនៅលេងបាននៅលេងបានព្រោះឡាពូបិទល្បីយូរសងតាយ៉ាថថប៉ុណ្ណាតែណាមិញជាមួយនឹងការដេញវាយ retribution ដកថយវិញយកតែម្ដងសម្រាប់ detective បាទថតទី2គឺនៅ EXP វិញឯងប៉ុន្តែដោយសារយើងដាច់ប៉មអស់អញ្ចឹងគេនៅតែគ្រប map យើងដដែលអញ្ចឹងបាទឥឡូវរកចន្លោះនៅក្នុងការលេងបន្តិចមកពីព្រោះថា kill ខុសគ្នាតិចតួចប៉ុន្តែ goal អត់ខុសគ្នាតិចទេ 3K បាទសម្រាប់ Team Spirit ដែលមានការនាំមុខដូចគ្នាបាទលេងនេះនីមួយៗក៏មានការបាក់ goal បន្តិចបន្តួចដូចគ្នាផងដែរបាទមួយមួយសិនណាថត45វិនាទី បាទ 3.6K នៅមុខ5នាទីអឺការីលេតលេតលេងបានតែគាត់ថាយើងអាចចិញ្ចឹម stack Sky Pistol Hiko បានច្រើនដែរបើយើងចិញ្ចឹមច្រើនយើងបាក់លេង 80 stack ហេតុឈ្មោះទុកបញ្ចប់ឯង បាទ ព្រោះណាមួយនៅមាន sunset គាត់ copy វ៉ាល់ខាជាងទៀតថ្ងៃបាទ លោតវាយ ultimate បូកជាមួយបុកស៊ីយកតែម្ដងវាយបុកស៊ីវាយមិនដាច់បុកស៊ីបុកវិញយកតែម្ដងជាមួយនឹងបុកស៊ីបុកហាប់ជើងបន្តវិញវាយទៅលើ Savo ជន់កចាត់ជាមួយ Savo មួយស្មាយយកតែម្ដង one shot បាច់ដៃត្រីកោនកាប់ស្តានមួយពី Kid Bomba តែបាញ់ជាមួយនឹងរបស់ Hiko ឈឺដែរបាទថយសិនថយសិនត team fight វិញ យកអស់នេះបាត់ហើយយកអស់នេះបាត់ហើយខំបើកនេះខ្ញុំចំដែរព្រោះខ្ញុំគិតថាអើបើជ្រុលខាត់បុកស៊ីដាច់តែបុកស៊ីមួយបុកស៊ីដល់កើតតនេះបើកបើកនេះមិញខ្ញុំអត់ខំបានគៀសាវ៉ូតែសាវ៉ូ ហាច់ហាច់ detective ប្រូចបាទដកថយ សាវ៉ូឆ្លាតតចេះទៀតគាត់ Flick វាយ detective សំម្ដាយដាច់ជាមួយ detective បាត់ហើយតែអស់ flick បុក ultimate ដកថយពី sunset level វិញដូចគ្នាបាទដេញវាយជាប់ម្ដាយទូផាធីវដាច់ជាមួយនឹង sunset level វិញដូចគ្នាម្ដាយកាប់3តង់ពី Kid មកលើ2សំម្ដាយតែជាប់ជើងមួយដូចគ្នាផងដែរជាមួយនឹង Kid បងបាទសំម្ដាយតាមឡោជាមួយនឹងការ shot Kid បងបាទ down threat ជាមួយនឹង Vado shot Vado down តែ Savo ប្រហើយលុយរាយទៅលើអូពីវិញដដែលអូយ និយាយទៅយើងនៅតែខាតយើងនៅតែខាតបាទយើងនៅតែខាតយើងនៅតែខាត ត្រាយើងសងគឺយើងអត់បានវាយ team fight តថសំបីតែមួយ team fight ឥឡូវចូលដល់ lord ទី1 បាយជាមួយបុកស៊ីបុកអត់អត់បុកទេតាម stack បាត់ហើយបាទជាមួយ Sky Super ពី Hiko បាក់លេហ่า carry វគ្គនេះ Oh my god. 4.3 k លិត7នាទីបាត់ហើយអូខេ បាទសកម្មតែគេមាន fail មកខ្លះមកអើយអត់ fail សោះអញ្ចឹងអត់ទេមកខ្ញុំចំតាំងយើងបើកនេះព្រោះនៅពេលដែលយើងបើកនេះខ្ញុំអត់សង្ឃឹមបានគឺលើ Savo តែ Savo គាត់ឆ្លាតដល់ថ្នាក់គាត់អត់ flick ឲ្យរស់គាត់ទុកចិត្តទុកឲ្យងាប់គាត់ការតន់ទៅតដដែលហ្នឹងហើយគាត់សោ flick មិនសុបាយលុកហើយយើងអស់នេះបាត់ហើយអញ្ចឹងអាគេ aggressive វាយតទៀតវាយតទៀតក៏យើងយកបាន2គេយកបាន3 kill គេនៅតែចំណេញរហូតបាទ បាទ Hiko លើស៊ីង2000លុយ យើងយើងបាក់កលិបដែរតារាយើងសងអត់បានវាយ team fight ទៅតសបីតាម team fight អត់អីចាំឡតឡតលេងបានឡតលេងបានឡត គេ លេងបាន rotate មក5ហើយបាទ បាទឡត ឥឡូវឡតបើយើងជាវ៉ាឌូតែយើងគួរលុកណាគេនោះមានតែហិកូហ៎ បាទឡត ព្រោះដោយសារ4អ្នកទៀតដូចលុកគេមិនកើតបណ្ដោយបើហិកូទៅបីលុកទៅភាគរយបានខៀលពីហិកូតិចហើយណាមួយពាំងឌីមេហិកូក៏អត់បានយូរដែរព្រោះហិកូមានទេបាទណាមួយគាត់ចិត្តចេញ Queen Wing បើគាត់ចេញ Queen Wing ហ្មងអាចនឹងមានអីលើហ្នឹងពីវ៉ាឌូហ៎ បាទអេចង់តតបុក ស៊ីបុកហាប់ជើងជាប់ជាមួយនឹង Savo យកតាម Flicker ដកថយតែអ្នកគ្រាយរបស់ Detective កំបាអសំតោគឺ Wado បានចាប់កកជាប់ជាមួយ One Shot បុកវាយយកតាម Full Soul Full Shield ដេញវាយមួយ Savo Savo សំដៃជាមួយនឹងការ Flicker ដកថយចាប់បានជាមួយនឹង Savo វិញដូចគ្នាតែណាមិញជាមួយនឹងការ cover បុកវាយជាមួយនឹង Wado វិញយកតាមដងពីសមាជិករបស់ Team Spirit 1ដូ1អា1ដូ1ទេបាទ40 stack ហើយ Hiko flick sing off flick sing off flick បាទ និយាយគេធ្វើអញ្ចឹងចាំ stack អឺ Hiko បាទ តែ Wado គាត់ព្យាមហ៎អឺ Detective គាត់ព្យាមអឺធ្វើមិនឲ្យមានលុយណាមានដើម្បីគ្រប់គ្រងក្នុងការឈ្មោលទៅលើ Hiko មកតង់គឺទៅដាច់ Hiko យកមកបាទ 5.6K អូអូខហ្នឹងអូវ៉ាឌូពាក់អូខសិន យក ហើយ យក feel យក feel បាទហើយពាក់ AC បាទ AC បានក៏រៀន helmet យើងអត់មាន all ទេនេះមកតន់ទេគេ fast lot បាទ ហើយ បាទ អត់ទេអឺ Twin Wing ខ្ញុំគិតថាអាចលេងបានបងកាព្រោះអឺ Granger គេអត់មានវិស័យប៉ះទេ បាទ ហ្វាស់គេហ្វាស់គេយកមួយមក ពងពងពងបកស៊ីបាក់ម៉ែតែឡតនេះបានលើកមកចូលរបស់ Team Spirit ហើយ Spirit ធ្វើតែអញ្ចឹងបើមិនយកឈុតលំម៉ែយកសាវ៉ូចង្កាយកទៅពាក់លីហ្មងដើម្បីយក lot ម៉ែតា Lancelot វាយឡតដាច់បាត់បាទ10ទល់នឹង7 kill 6 k lead គឺបើក្រហម Granger បើ Hiko កំពុងតែយកដូចគ្នាអ្វីដែលជារបស់យើងខ្លាចជារបស់គេអស់រលីងសង្ឃឹមឲ្យយើងកាន់តែតិចទៅតិចទៅ stack sky C8 របស់ Granger 40 stack Sunset Lover តែតែមាន ultimate របស់ Boxy នៅជាប់ខ្លួនរហូតតែម្ដងធ្វើការឆោថែមរបស់របស់ Fasha និង Carry ទី1ទៅ Kid Bomba ទី2ទៅ Sunset Lover ដែល copy ក្រោកបុកកដាមាត់អញ្ចឹងយើងយ៉ាពិបាកទាំង front line ពិបាកទាំង back line បាទខាងក្រោមតែមើលមើលវាយ4ស្មើអត់មានគិតប៊ូម៉ាទេបាទវាយ4ស្មើស៊ីងស៊ីងបុកវាយប្រាយស៊ីងអាចនឹងបាត់បង់ជីវិតបាត់ហើយជាមួយនឹងបុកស៊ីអត់តាន់បុកទេនេះគ្រាករបស់វ៉ាឌូក៏មានការបើកដូចនេះប៉ុន្តែតែចាប់ជាប់ជាមួយនឹង one shot ចាក់ ultimate តែវ៉ាឌូចង់មកខៀលជាមួយនឹង one shot ទូឈៀលបាទស៊ីទៅមួយដេញកាប់ស្តានមកវិញក៏អត់ជាប់ជាមួយនឹងវ៉ាឌូដែរវ៉ាឌូវាយមួយទៅ3តែណាមិញជាមួយនឹង monster kill 60 stack បាត់ 60 ហើយ stack Sky Piercer អូ my god បុកស៊ីមិនគេលេងមុនចឹងបុកស៊ី កន្លែងហ្នឹងយើងអត់ត្រូវទៅឆកន្លែងធាធូន បាទ detective detective បាទអត់តែជាការបោកបញ្ឆោតតែប៉ុណ្ណោះ ណាមួយត្រាប់បើយើងវាអ្នកបើកមកមានតែក្រកមួយទេវា half one shot half ថែងចាំបើគេបោកក្រកទៅទៅហើយ បាទភ្លាមភ្លាមបាទទីត្រៀមផ្លូវមេតបាទអត់មាន fail មកហើយចូល fail មួយកន្លែងមើល Team Spirit អើយ អូដល់ ulti Fasha វិញ ឡប់តុបបានឡប់ បើចង់យក sing តែចង់សូនសិងឯងសិងមានលេខ បាទ sing លោកដៃអត់ដល់ទេមក team fight នេះ sing លោកដៃអត់ដល់ទេ sunset lover ដូរទៅ ulti Fasha បាត់ហើយបាទតើបើគាត់មាន spell flick ក៏គាត់អាចពាំងបាននេះគ្នាឥឡូវបើកទិញ AC ដើម្បីឲ្យច្បាស់ថាគាត់អាចបើកមុខបានកាន់តែយូររហូតដល់យើងបាន map hero ដែលយើងត្រូវ lock គឺ Granger ដើម្បីឲ្យវ៉ាឌូបាំងនេះទៅបាទតែ Granger មានពេកពីរបាំងវ៉ាឌូឈ្មោះទៅអាចធ្លាក់លើនេះ បាទ គេលេងមួយ គេវាយយើងប្រើ spell យើងវាយគេដាច់ក៏បានទៅលុយដែរតែបើគេវាយយើងដាច់យើងអស់ spell លក់ក្រោយគេទៀត អេបុកស៊ីបុកស៊ីបុកស៊ីអូយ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 ទីមេរបស់ Hiko ឈឺណាទីមេ Hiko ឈឺមួយមួយសិន អឺយើងចង់ទុកផ្ទះហើយយើងអត់ចង់ធ្វើអី បាទអេស៊ីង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 កំឡែងសើចស៊ីង បាទ បាទ detective ក៏កំពុងធ្វើ100%របស់ចយ អឺ របស់គាត់ ឈូតិចទៀតគេដល់រង គេ បា ទៅគេទៅចាប់ចប់ឡៃ ជីជី ខ្ញុំវ៉ាឌូអឺ detective អើយបាទ load ultimate កាប់ស្តានមួយជាប់មួយវ៉ាឌូវ៉ាឌូជាប់ turn មួយវិញដាក់ដកពង10បុកគៀចូលគឺលើ Hiko 80 stack បាទបាទ80 stack បាទហើយបាទ back play វាយយកតែម្ដងជាមួយ Moxie ដាច់ជាមួយនឹងបាទ mini app បន្តទៀតហើយជាមួយនឹង Sing បាទ no survey please survey Savage បាទបាទអត់មានមានវាយទេបាទអត់មានមានវាយទេ បាទអត់តន់អែនទេ លើកមុន Savage ចាញ់ឥឡូវនេះគេ Savage ឈ្នះវិញបាទនៅតែដាច់បាទអត់មានអារម្មណ៍សោចបាទចាប់លៀមយើងនៅតែអាចទប់ផ្ទះបាននេះគ្នាប៉ុន្តែមកឡទៀតអាចនឹងពិបាកនេះគ្នានៅតែនិយាយត្រែត្រែសាយកោគឺមានមានសាហាវលើសពីអ្វីដែលមានអាចបាន11 kill ស្ទើរតែដៃ0មិនគ្នាពាំងឲ្យដើរចេញមកតែដើរចេញមក fail នេះគ្នាបាទឡនេះគេអត់តន់យកណាមួយគេចាំគ្នាគេកើតដូចគ្នា លេងមួយមួយសិនណាមួយយើងអស់ spell ហ៎។ បាទ។ មួយ lot ហ្នឹងក៏យើងបាក់ចូល contest ដែរ។ បើយើង fast lot ទាំង5 4គេមាន goal lane ក៏យើងហ៊ានមិនយើងហ៊ាន បាក់បាក់បាក់ យើងហ៊ានតែនឹងវាជាឱកាសល្អបំផុតណាបើនៅថាវាជាឱកាសមួយក្នុងមួយលានហើយយើង take that chance យើងមាន chance ណាបាទអត់អីតិចទៀតអឺឈូគេដោរោមបាងកែហើយបើអ្នកគ្នាឃើញ CFU Gaming បើក map អត់ឈ្នះគេបាច់ខ្វល់ទេឈូវាមាននិស័យលេងមុនក្រកណាមួយទៅដល់យើងក្រកយើងអ្នកបើកមុខយកមកអញ្ចឹង one shot ក៏នៅក្រក front line ក៏នៅក្រកអញ្ចឹងបើសិនជាគេវាយក្រកដាច់គឺអត់មានអ្នក front line។ បាទសំខាន់ឥឡូវហ្នឹងយើងដឹងថា Granger អត់បានមាន flick ទេឥឡូវយើងអាចនឹង all in លេងបានអត់បើយើងអត់ធ្វើរឿងអីម្យ៉ាងទេយើងពិបាកលេងណា បាទ។ ពិបាកលេងមកឥឡូវយើងចូលគេអត់ចូល នៅក្រកទៅងាប់ហ្នឹង។ បាទបើសិនជាអាចមានយើងបដូរធ្វើរឿងម្យ៉ាង បាទ។ បាទមានបដូរមានបដូរធ្វើរឿងម្យ៉ាង និយាយទៅគេធ្វើតែអញ្ចឹងឯង Team Spirit គេយកមួយមិនមួយឬក៏ពីរ ក្រកលេងក្រកលេង fast shot តអី អូ ណាយ យជាមួយ Kid Bomba វិញដូចគ្នាប៉ុណ្ណា4ទល់5តែប៉ុណ្ណោះភ្លាមភ្លាម Hiko មាន flicker ទេចាំមើលមើលជាមួយនឹង Vado lock ជាប់ឬមិនជាប់ Hiko អត់មាន flicker ទេបោកវាយជាមួយ Tech Team យកតែម្ដងដាច់ជាមួយ Tech Team បោកវាយដាច់ជាមួយ OP បន្តទៀត4នាក់បាត់ ទៅ សេង តើបាទ បាទយើងអស់ហើយបាទពីមិនគេដល់ច្រើន សុំ lock អត់ជាប់ទេ គេអស់លើគេបុកលើ បងតែ wipe out បុកកណ្ដាលយកបាទវ៉ាដូមិញក៏ឈាមឆ្វាយយក map ដែរតែនៅពេលដែលយកមាន map គេសោះក្រោកយើងផុយគេផោកយើងបានបានដឹងថាគេនៅមួយជារៀងស្មៅស្ដាំទាំងអស់ចាំមកផ្លែដែលយក map គេលាកយើងខុសទិសបាត់ហើយបាទចាំមានការវាយផ្ទះ free ចេញជំនះ2ត0បានទៅលើ Team Spirit ក៏សោកស្ដាយដូចគ្នាផងដែរចុចកក់5នាក់ recall មកផ្ទះសាវីដូចគ្នាពី Team Spirit ក្រុមដែលឡើងទៅកាន់វគ្គ knock out ទី6ក្រុមគឺបានទៅលើ Team Spirit ចំណែកក្រុមកម្ពុជារបស់យើងបានចាក់ចេញពីការប្រកួត M7 World Esports Championship នៅក្នុងលទ្ធផលតំណែង Top 9 11។